สลายเนี่ยนู่ก็เขาเนี่ยนี่ก็เขาเจ้าบอสลายมังบอลเขาหรืออ้อนเลงเกนี่เกล่ารูปเรื่องเกสาได้ชื่อเรื่องมันนี่คือแมนสไลบกอดเลยมาจังมีในระกอดชื่ออัดผีรูปเอาเตะบกบดสนาเตะเตะอันนั้นไล่เมียนั่งอ่ะไล่เจ้าชิดจานเอาฉันเอาเตะบกบดสนาเตะเตะតើមើលសម្រាប់គេចិត្តផងលោកមិនដែរតោចៃអូវ៉ាវវ៉ាវវ៉ាវអត់មិនដឹងពុទ្ធខ្ញុំថាអត់តែពុក្រមទៀតអត់ទេលោកតាបរមក៏ស៊ីចិត្តអត់ស៊ីឆ្ងាយទេចាស៊ីចិត្តមែនតាស៊ីពេងក្រំពេកបាទសម្រាប់គេគាត់ចោះមកលើឡៃឡៃនេះមិញតែអត់អ្នកនឹងទាំងសាច់ជីវរបស់បាទឥឡូវសុំស្គាល់ឈ្មោះបាទឈ្មោះពិតប្រកបឈ្មោះអីចាខ្ញុំឈ្មោះពិតប្រកាសឈ្មោះសានស្រីវិនបងសានស្រីវិនចាប៉ុន្តែបងបងគាត់ហៅក្រៅសៃលីនសៃលីនបាទសប្ដាហ៍ធ្វើការងារដែរសៃលីនសប្ដាហ៍គឺបើកសាឡុនផងហើយប្រចាំថ្ងៃរាល់ថ្ងៃគឺខ្ញុំអ្នកចម្រៀងតាមអាហ្វែរអូហើយតែមែនគាត់ច្រៀងផងបើអត់សក់ផងចាំធ្វើមកតំណមអូខេចឹងសម្រាប់ថាអ្នកចម្រៀងលក្ខសិលីពាក់ស្រាលេខ7មានសិលីពីររួចអរគុណលីណាអរគុណបាទឱកាសក្រោយជួបគ្នាទៀតបាទអរគុណច្រើនអូយចៃរបស់គេបងអូនអើយចុចបោះឡើយកម្មវិធីទូទាយតារាចម្រៀងលាក់សំឡេង I can see you boy រដូវកាលទី3ឧបត្ថម្ភបដិមុខដ៏ពិសេសដោយត្រាមៀវឌ្ឍនៈផលិតឡើងពីស្រូវសាលៃសុទ្ធដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All cheers វឌ្ឍនៈ Premium Beer